Som anh chơi ở lộ ra anh coi cho. Ông chủ tịch nước sẽ là đồng bộ các bản tỏ cách đâm nạc ca để tệ vị thi sạm nạc ca vì phía xa đánh đảo lỡ ông hẹn này ca nổ vọt côn dụ bài bạc của mình Campuchia nơi mình ti xa nổ sốc so mà phải mùi กล่าวมิจิหลังรีกาอัมพีวัตเตอร์มินนังอัมพีวัตเตอร์มินเนี่ยเตรียมโจรวมในขนมในเตปิธีสัมนาคาเรื่องคดีเนี่ยปรกนี้ส้มกรบลูกเทียนเพื่อกี้ได้บานโจรวมในขนมดำนาการในเตปิธีสัมนาคาขนมไงนี้มีวัตเตอร์มินกรบจำนวนอ๋อหาย ដែលឡាយក្នុងថ្ងៃនេះដែរមានមេតាវីតំណាងដើមដឹងរ៉ាប់ពេលនេះម្នាក់ដែលមានទើបតែមានវត្តមានក្នុងថ្ងៃនេះគឺលោកស្រីអេលីសាបេតរ៉ាប់បេសសាន់ត្រាតាណាសូមអរគុណដើម្បីបំពេញកិច្ចនីតិវិធីឲ្យបានត្រឹមត្រូវតាមវិធានទីក្នុងសូមអញ្ជើញមេតាវីជាតិតំណាងក្រុម3ឡើងបង្ហាញខ្លួននៅមេតាវីអន្តរជាតិ ដើម្បីអង្គជំរះទទួលស្គាល់ហើយតាមនីតិវិធីដែលចែកក្នុងវិធានសូមអញ្ជើញបាទសូមអរគុណលោកប្រធានសូមគោរពលោកប្រធានលោកលោកស្រីចៅក្រុមនៃអង្គជំនុំជម្រះសាលាដំបងខ្ញុំបាទកឹមមេងឃីមេធាវីតំណាងដើមបណ្ដឹងរដ្ឋវេនីក្រុម3ស្នើសុំទទួលស្គាល់លោកស្រីអេលីសាបេតរ៉ាបេ សន្តរតនាដែលលោកស្រីជាសមាជិកនៃមេធាវីគ្មានព្រំដែនប្រទេសបារាំងហើយនឹងជាសមាជិកនៃមេធាវីព្រំប្រទានអន្តរជាតិហើយសូមស្នើសូមឲ្យទទួលស្គាល់លោកស្រីជាសហមេធាវីបរទេសនៃមេធាវីដើមដឹងរដ្ឋវេនីក្រុម3សូមអរគុណលោកស្រីអេលីសាបេតរ៉ាប់សិនរតនា អង្គជំនះរដ្ឋបងទទួលស្គាល់លោកស្រីជាមេធាវីអន្តរជាតិតំណាងឲ្យដើមបណ្ដឹងរដ្ឋមន្ត្រីក្រម3ការទទួលស្គាល់នេះគឺលោកស្រីចាប់ពីពេលនេះទៅលោកស្រីមានសិទ្ធិនិងបុព្វសិទ្ធិនៅក្នុងការចូលរួមនៅក្នុងនីតិវិធីដំណើរការសម្ដារការរឿងក្តីនេះដោយមេធាវីជាតិដែរសូមអង្គុយចុះ អនុរិយ៍មន្ត្រីឃុំឃាំងនាំជនជាប់ចោតមកកាន់ឈើរៀងកញ្ចក់សេះ
ជាកិច្ចបន្តអញ្ញមរះសូមបុគ្គលជូនភារៈនេះទៅលោកចក្រមសង្មាក់ឡាវែងដើម្បីបន្តកិច្ចការសួរដេញដោលលើកអង្ហេតដែលបានកំណត់នៅក្នុងរបៀបវារៈសម្រាប់ធ្វើសម្មការនៅពេលនេះសូមអញ្ជើញលោកសង្មាក់ Merci, Monsieur le Président. Je rappellerai qu'avant la suspension de l'audience, il avait été convenu que pour essayer de réduire les temps d'audience, nous procéderions à la lecture des différents paragraphes du document intitulé « Position de la défense sur les faits contenus dans l'ordonnance de clôture et relatif au sujet qui nous concerne actuellement, à savoir la mise en œuvre de la politique du PCK AS21. Dans ce cadre, nous avons procédé à la lecture des paragraphes 58 à 66, y compris des commentaires faits par l'accusé dans ce document. Et je rappelle aussi que pour l'intérêt de bonne administration de la justice et pour la clarté des débats, lorsque cela s'avère nécessaire, des commentaires supplémentaires pourront être demandés à l'accusé ou pourront être fournis par celui-ci spontanément. Je rappelle aussi que le dernier commentaire effectué par l'accusé était le suivant. Le centre S21 disposait d'une situation qui était unique de par sa nature, car S21 était situé à proximité du comité central. Et ce centre de sécurité était considéré comme l'outil exclusivement à la disposition du comité central. Le comité lui-même avait le pouvoir d'amener les prisonniers venant de l'ensemble du territoire à S21. Et donc, S21 relevait de l'autorité du comité central. Mais S21 n'avait pas en soi-même l'autorité de procéder à une telle action. Voilà, ce sont les derniers commentaires qui figurent en tout cas sur le transcript. Donc nous allons poursuivre. Je vais demander à la greffière, donc Madame Mouti, de bien vouloir continuer la lecture. Et donc de reprendre cette lecture avec le paragraphe 67 en y ajoutant donc les commentaires qui figurent dans le document. កថាខណ្ឌ 67 នយោបាយកំតិកខ្មាំងក៏ដូចជាមេគានយោបាយរបស់បកកុម្មុយនីកម្ពុជាផ្សេងទៀតដែរគឺមានលក្ខណៈសកលពោលគឺសម្រាប់មន្ត្រីស.23លោកប្រធានអ្នកបកប្រែសូមអធិស្ឋានសូមលោកប្រធានឲ្យកាលាបញ្ជីផ្អាកបន្តិចព្រោះយើងត្រូវរៀបចំឯកសារឲ្យទាន់ដើម្បីអានឲ្យត្រូវគ្នាសូមអធិស្ឋានលោកប្រធាន
Je ne suis pas sûr que nous ayons entendu la traduction en français. Je ne sais pas s'il y a eu une traduction en anglais. Donc ce que je propose peut-être, c'est qu'on relise le paragraphe 67 en y incluant également les commentaires faits par l'accusé dans ce document. រួយនៅរួយរាល់នៅអ្នកបបប្រែបាទលោកធានរួយរាល់ហើយធានបាទអញ្ជើញលោកស្រីខ្សែ 67 កថាខណ្ឌ 65នយោបាយកំតិកខ្មាំងក៏ដូចជាមេគានយោបាយរបស់បកកុម្មុយនីកម្ពុជាផ្សេងទៀតដែរ គឺមានលក្ខណៈសកលពលគឺសម្រាប់មន្ទីរស21ប៉ាក់ទាំងមូលកងតបអាជ្ញាធរមូលដ្ឋាននិងផ្នែកសន្តិបាលទូទាំងប្រទេសកថាខណ្ឌទី31ដែលការដំណោះស្រាយនៅទីនេះបញ្ហាបកប្រែភាសាអត់មានទេ
Yes, this is information for the interpreters. We understand that the interpreters do not have the latest version of the statement on agreed facts. You will shortly be supplied with the ERN numbers for the French and Khmer, but the English is not yet on the case file, and as you don't have email, we will make sure you get a copy very soon, because there's one available in English which will be coming to you any moment now, as I understand it. Is that the position, Greffier? Yes. So we need to take a short pause until that is all put together. Thank you. This is information for the interpreters. The number of the document in Khmer and in French is E5/11/6.1. The Khmer ERN is 0029 4679 2 0029 7 5 6, and in French the ERN number is 0029 4634 2 0029 4678. Do you have that clearly?
Bạn chấm riệp lục thiên lâu nít nẹ bộ prai bàn riệp chòm rụi rò lại trên bạn. Chừng, tôi sẽ xài cổ thí, an xài cho thầm mây một lòng tiết, nơi ta khăn học xâm phân, hay chia bà tò bà tòm. កថាខណ្ឌទី67នយោបាយកំតិចខ្មាំងក៏ដូចជាមីគានយោបាយរបស់បកកុម្មុយនីកម្ពុជាផ្សេងទៀតដែរគឺមានលក្ខណៈសកលពលគឺសម្រាប់មន្ទីរស-21បកទាំងមូលកងទ័ពអាជ្ញាធរមូលដ្ឋាននិងផ្នែកសន្តិបាលទូទាំងប្រទេសកថាខណ្ឌទី31ដីកាដំណោះស្រាយនៅទីនេះសូមបន្ថែមគ្លាមួយចំនួននេះ ដកស្រង់ពីកថាខណ្ឌទី31នៃដីកាដំណោះស្រាយដោយបានបញ្ជាក់ថាសេចក្តីសម្រេចមួយចំនួនតាក់ទងនឹងអ្នកទោសដែលត្រូវបញ្ជូនមកមន្ទីរស-21គឺចៅហ្វាយរបស់គាត់នៅថ្នាក់លើជាអ្នកធ្វើខណៈពេលដែលតួនាទីពិតប្រាកដរបស់ចៅហ្វាយដូចកំពុងស្ថិតនៅក្រោមកិច្ចស៊ើបសួរដោយឡែកមួយរបស់តុលាការដូចបានប្រកាសថា Voilà, est-ce que l'accusé a des commentaires? Est-ce que l'accusé a des commentaires supplémentaires à faire sur ce qui vient d'être lu? ខ្ញុំគំរិតសូមអានកថាខណ្ឌទី31នៃដេកាដំណោះស្រាយរបស់លោកតាក្រមសឹកអង្គិតជូនអង្គសហការដូចតទៅកថាខណ្ឌទី31នៃដេកាដំណោះស្រាយរបស់សហការក្រមសឹកអង្គិត Est-ce que pour simplifier les choses, est-ce que vous pourriez simplement nous dire s'il y a quelque chose que vous souhaitiez voir préciser par rapport à ce qui était lu? Je ne suis pas sûr qu'il soit nécessaire de relire entièrement le paragraphe 33 de l'ordonnance de clôture. Est-ce qu'il y a véritablement quelque chose qui ne serait pas compris dans le document dont il a été fait lecture par Madame le greffier? ខ្ញុំគន់តែចង់សុំបញ្ជាក់ថាមេរបស់ខ្ញុំគឺដំបងសុនសេនបន្ទាប់មកគឺនួនជាទោះបីសុនសេនក៏ដោយនួនជាក៏ដោយ ខ្ញុំធ្លាប់ប្រើពាក្យមិត្តមិត្តឈឹមប៉ចំនួនបុគ្គលពីរនាក់នេះនៅក្នុងការប្រតិបត្តិចំណុះនោះគឺក្រាន់សុំបញ្ជាក់ប៉ុណ្ណឹងចង់និយាយនួនជាចង់និយាយសុនសេនឬចង់និយាយអាចន្ត្រៃឬចង់និយាយមិត្តឈឹមបានដូចគ្នា
ต่อទៀតខ្សែកុលពធីកថាខណ្ឌទី 68ដោយមានទំនាក់ទំនងជាចម្បងជាមួយសុនសេននិងនួនជាដែលអ្នកទាំងពីរធ្វើការក្នុងនាមគណៈកម្មាធិការអចិន្ត្រៃយ៍កថាខណ្ឌទី 33ដែលការដំណោះស្រាយ Nous avons une autre référence au paragraphe 33 qui est contenu dans le paragraphe 69, dont il pourrait également être donné lecture. កថាខណ្ឌ 69ដែលយើងមាននៅក្នុងកថាខណ្ឌ 69ក៏យើងគួរតែអានផងដែរកថាខណ្ឌ 69គណៈកម្មាធិការអចិន្ត្រៃយ៍ អានអាននៅកថាខណ្ឌ 33នៃដីការដំណោះស្រាយកថាខណ្ឌទី 30ដូចបានពន្យល់ថានយោបាយកំទេចខ្មាំងក៏ដូចជាមាគានយោបាយរបស់បកកុម្មុយនីស្តកម្ពុជាផ្សេងទៀតដែរគឺមានលក្ខណៈសកលពោលគឺសម្រាប់មន្ទីរស-21បកទាំងមូលកងទ័ពអាជ្ញាធរមូលដ្ឋាន និងផ្នែកសន្តិបាលទូទាំងប្រទេសដូចបានបញ្ជាក់ថាសេចក្តីសម្រេចមួយចំនួនតាក់ទងនឹងអ្នកទោសដែលត្រូវបញ្ជូនមកមន្ទីរស-21គឺធ្វើឡើងដោយថ្នាក់លើដោយហេតុថាតួនាទីពិតប្រាកដរបស់ថ្នាក់លើបច្ចុប្បន្នជាកម្មវត្ថុនៃការស៊ើបសួរមួយដាច់ដោយឡែកនោះគេយកតែសម្ដីរបស់ឌុចដែលបានប្រកាសថា មន្ទីរស-21ត្រូវបានដឹកនាំដោយផ្ទាល់ពីគណៈមជ្ឈិមបកដូចបានបញ្ជាក់ថាគាត់មានទំនាក់ទំនងជាចម្បងជាមួយសុនសេននិងនួនជាហៅបងទី2ដែលជាអនុលេខាបកកុម្មុយនីស្តកម្ពុជាហើយដូចបាននិយាយថាអ្នកទាំងពីរធ្វើការក្នុងនាមគណៈកម្មាធិការអចិន្ត្រៃយ៍ Bien. Est-ce que l'accusé a des commentaires particuliers à faire concernant ce qui vient d'être lu? ខ្ញុំបានបញ្ជាក់ជូនរួចហើយថាមេរបស់ខ្ញុំគឺសុនសេនឬនួនជាឬអាចកន្ត្រៃពាក្យតែមួយដដែលទេខ្ញុំអត់មានគិតសម្ដីទេ អានតទៀតតែកុលវិធីកថាខណ្ឌទី 69គណៈកម្មាធិការអចិន្ត្រៃយ៍ក៏មានសិទ្ធិអំណាចផងដែរតាក់ទងតាក់ទិននិងប្រតិបត្តិការនៅមន្ទីរស-21កថាខណ្ឌទី 33ដីកាដំណោះស្រាយ ប៉ុន្តែសូមបញ្ជាក់ថាឃ្លានេះមិនមាននៅក្នុងដីការដំណោះស្រាយទេកថាខណ្ឌទី 70ទោះបីគោលនយោបាយកំទេចខ្មាំងទំនងជាត្រូវបានអនុវត្តនៅពេលមុន
nâng nông âm long pê nây yốt ta thị ca o vô to co có đói có nì dô mần ấy nây nẹ đài bạc công mê ni Campuchia chắc tốc thà chì khăm măng nút miên ca prai prua nâng bùng rích tư tam ca vị bọt nây san phiếp nông sọc nâng chùm lua bọt đạp ở vốt chì on trạ chiết rô viên Campuchia nâng Việt Nam cả tha khán tì xa sợ bốn đại ca đồng nọ xài. Monsieur le Président, il faudrait que la lecture soit complète et dans le document que vous avez, Madame, il est indiqué non contesté. Il faudrait le lire, non contesté. Si vous l'avez bien sur votre document, il faudrait chaque fois indiquer quand il y a d'accord, pas d'accord, non contesté. Et là, à la fin de ce paragraphe, il est marqué non contesté. Alors, pour la clarté des débats, est-ce que l'accusé pourrait nous repréciser la différence qu'il fait, selon lui, entre des faits qui sont non contestés et des faits avec lesquels il a exprimé son accord? ចំណែកពាក្យថាមិនតវ៉ាគឺសំដៅរឿងទាំងឡាយណាដែលអាចពិតឬក៏ពិតទាំងស្រុងទៅហើយតែខ្ញុំមិនបានធ្វើផ្ទាល់ហើយក៏មិនបានរៀនតែជឿថាពិតមិនតវ៉ា An tỏi tiết rồi sai cầu vật thí an ta đôi chia các con quan là bao lục phong tỏa ru cứ an nơi so để cái bàn so xây được nòng cả thác khăn ni mùi nước ngay tiếng ọ cả thác khăn ti chật sập mùi chắp pi trong chân nam mùi quan bầm buồn rồi chật sập rắm đo đam chân nam mùi quan bầm buồn rồi chật sập rắm mùi mình tí so mà phay mùi ban cho pẹ pon chia sòng khăn ក្នុងការឃុំឃាំងការកសាងខ្លួនការធ្វើទារុណកម្មនិងការសម្លាប់ជនទាំងឡាយណាដែលមានជាប់ពាក់ព័ន្ធនឹងរបបសាធារណរដ្ឋខ្មែរដែលបានដួលរលំកថាខណ្ឌទី 35 ដីការដំណោះស្រាយយល់ព្រមឯកភាពពេលសវនាការ Alors peut-être une précision concernant le mot rééducation. Est-ce que véritablement les personnes liées au régime renversé de la République Khmer de Lon Nol ont fait l'objet de rééducation ou est-ce qu'ils ont été plutôt exécutés? ជំរាបសាសលោកចៅក្រមមនុស្សនៅក្នុងរបបលន់នល់ត្រូវចែកចេញជា3ប្រភេទមួយប្រភេទគឺគេកំទេចដោយសម្ងាត់មួយប្រភេទទៀតគេយកទៅទុកក្នុងជំរំអប់រំសាធម៌ ឯចំណែកមួយប្រភេទទៀតគេទុកជាប្រជាជនថ្មីកប
khâm sông bên này bình chạy lộ chạy cọng bằng tách thà biết khám ai đè là ta xe nơi khổ nông đi trong biết rê ế đôi cà xông đi bài thà có sang khổ luôn khâm mơ tách đôi cho mạnh trời กูปลายถ้าอบรมซาทำไมกูปลายถ้าอบรมซาทำไมขยมในครองปะก็คำก่อสร้างครูนไอ้จังไหนขณีเนี่ยในอบรมก่อซาทำไมนั่งกือขณีบัดบังสุดอำนาจไม่จำนวนทมแต่หายRevenir à S21. On sait que dans S21, il y a également S24, après ça. Vous nous avez dit que les personnes qui étaient envoyées à S21 étaient toutes destinées à être exécutées. Est-ce que des personnes liées à l'ancien régime de République de Lon Nol ont été envoyés à Pressar. Et quel était le critère qui faisait que certains étaient envoyés à S21 et que d'autres auraient pu être envoyés à Pressar? អបរំសាជាថ្មីនៅព្រីសរគឺជាអតីតយុទ្ធជនរបស់កងទ័ពដែលមានបញ្ហាតែគេមិនទាន់ហ៊ានចាប់គេទុកអបរំសាថ្មីឯចំណែកពួកទាហានលន់នល់ពួកអ្នករាជការលន់នល់គេបញ្ជូនខ្លះម៉ោស21ភ្នំពេញដើម្បីកំទេចដូច្នេះខ្ញុំសូមបញ្ជាក់ជូនប៉ុណ្ណេះDonc, on est bien d'accord, S24 n'a pas accueilli à des fins de rééducation des personnes liées à l'ancienne République Khmer de Lon Nol, mais n'a accueilli que, selon vos propres termes, des membres de l'armée. Mais quand vous dites des membres de l'armée, c'est des membres de l'armée révolutionnaire Khmer. កងទ័ពបដិវត្តខ្មែរក្រហមគឺយ៉ាងនេះឬក៏យ៉ាងម៉េចជំរាបប្រសាសន៍លោកចៅក្រមកាលណាខ្ញុំនិយាយអំពីថាសមាជិកកងទ័ពគឺសំដៅសមាជិកកងទ័ពរបស់បដិវត្តកម្ពុជាVoilà, donc je pense que nous pouvons poursuivre la lecture avec le paragraphe suivant. ជាមួយនឹងកម្មសិទ្ធិឯកជនជាមួយមន្ត្រីរបបចាស់ជាមួយសាសនាជាមួយគ្រូបង្រៀន
nâng chi mùi ở vấy đại bộ kê dô tha chia và nặng chi chuẩn. Cả tha khăn tì xam sập ra mùi đầy ca đồng nọt rài, dô prom. Alors, avez-vous des commentaires supplémentaires à faire concernant ce paragraphe? Est-ce que vous pouvez nous dire si, même après 1976, il est arrivé que certaines personnes liées avec ces définitions de classe exploiteuse, de propriétaire, ou pour des raisons de religion, ont continué à être envoyés à S21, ou est-ce que ça a été arrêté? ជំរាបប្រសាសន៍លោកចៅក្រមមកឆាប់មួយរីកាលក្រោយ17មេសា 1975 គេចាប់មកប្រមូលអញ្ចឹង ក៏ប៉ុន្តែក្រោយគឺខ្ញុំសូមបញ្ជាក់ម្ដងទៀតដោយខ្ញុំនិយាយមិញវារប៉ាត់រប៉ាយពេកខ្ញុំសូមបញ្ជាក់ថាក្រោយ17មេសាគេចាប់បញ្ជូនមកគេចាប់យកទៅកំទេចទាំងឈុតអញ្ចឹងមែន hơi miền khác của bình chúng mà nó xong phim mùi mền có phần tái cao in nụ chỉ bị xe chập tăng bị chăm mà bỏ rồi chất sắp mùi máu kê xong đây nè ná để lấy cho nó bắt hai miền bắt tập hiếp ăn cái chập bình chút màu nếu như vậy chỉ cố ca, tờ tài niệm miền bắc tập hiếp bằng cái bình chun màu, tài không cả anh vật chất sai anh không chưa thay về miền lương miền khoa hơi, không xong rồi cả bên trong bên này. An to tiền. Cả tha khăn tì chất sập bầy. Khai mị nìa chân năng mì quam pram buôn rồi chất sập pram mối. Cả nạ mà châm phạm công minh đi Campuchia. Ban bánh chia ông bí thân nạ đài miên ông nái. Khăn nông ca bánh chia ai miên ca xâm lạp. Hết đôi chân này hỏi. Ban chia miên xa mà chất khăn nông chua bạc đi vọt. Tự ban bánh chun tới căn bồn tì xo mà phây mối. Căn tài tràn lăng cả tha khăn tì sang sập rắm đầy ca đồng nọt rài, dù lập rồm. Des commentaires particuliers de la part de l'accusé? ជាប្រាំលវិញតើជាប្រាំសានលោកចៅក្រោនមានអធិប្បាយរឿងនេះនៅក្នុងកថាខណ្ឌទី74ភ្ជាប់គ្នា អាន 74 មួយទៀត កលាមជី កថាខណ្ឌទី 74 ឯកសារ 1 ចុះថ្ងៃទី 30 ខែមិនិនា ឆ្នាំ 1976 របស់គណៈមជ្ឈិមបក កុម្មុយនីស្ត កម្ពុជា បានលើកឡើង ពី បញ្ហា ផ្សេងៗ មួយ ចំនួន ដែល ក្នុង នោះ មាន សេចក្តី សម្រេច 1 បាន សរសេរ ថា ដើម្បី ឲ្យ មាន ក្របខណ្ឌ 1 ក្នុង កិច្ច អនុវត្ត ដាច់ការ បដិវត្ត របស់ យើង និង ដើម្បី ពង្រឹង ប្រជាធិបតេយ្យ សង្គម និយម របស់ យើង សិត សម្រេច កំទេច ខ្មាំង ក្នុង ជួរ និង ក្រៅ ជួរ បាន ត្រូវ ប្រគល់ ឲ្យ ដូច ខាង ក្រោម បើ នៅ ក្នុង ក្របខណ្ឌ មូលដ្ឋាន ត្រូវ អចិន្ត្រៃយ៍ ភាគ សម្រេច នៅ ជុំវិញ មន្ទីរ មជ្ឈិម
ត្រូវគណៈមន្ត្រីមជ្ឈិមសម្រេចតំបន់ឯករាជ្យត្រូវអចិន្ត្រៃយ៍សម្រេចកងទ័ពមជ្ឈិមត្រូវសេនាធិការសម្រេចកថាខណ្ឌទី 35នៃការដំណោះស្រាយយល់ព្រម Voilà, nous avons déjà eu l'occasion de commenter ce document. Est-ce qu'il y aurait des précisions qui n'auraient pas jusqu'à présent été apportées que vous souhaiteriez maintenant donner à la Cour? Tambong, khiom som pan jet chun, ong chum num chum ra, nơi bia gầm tích. Bia gầm tích ni, lok chai krom suok khiom man nâng chip a man dong ra hai. Pel de suok khiom man dong na. Pel de suok khiom man dong na, khiom chai tai priep thiep. ថាកាលពីចំនួនវនវេតក៏ប្រើពាក្យដោះស្រាយដល់មកចំនួនសំសិនក៏ប្រើពាក្យកំតិចនេះមកពីខ្ញុំអត់ទាន់បានពិចារណាពាក្យកំតិចនេះឲ្យដិតដល់ Nih mau bikin mentan ban pijaran api kemtik ni adat dal. Alang ni, kem som benjak bentaim. Pikal mon kem ban jubriap luk jang kram hai tha kemtik min ni tha jab. Doi sum ngat. Vô tự. Vậy xua chùm lời Xua chùm lời đồ miên trôn nạc cầm Hỡi Xâm lập đòi xâm ngạch Mình oi chùm nâng đòi cổ xa Khi ông thay em biết bị mặt tiệt Để hơi thật cầm tích cứ mặn đọt lên Bà càng là đọt lên cứ mình mình cầm tích, bà cầm tích cứ mình đọt lên. Thì bí cứ ọt xa lòng cạch tổ lạc ca đấy. Bro. Khmien chabab, khmien tàu la ca, ajin trai mẹ chim bạc, bà mô bà đông, ẩm nai chẳng bày. Ní cứ khâm xông bình dạng năng, thèm bịa cầm tích. Hơi nơi khôn nông ai cả xa dương đi. Để miền thường nông chương thạc cô chùm hô rộng bóng mê thê vi ca bia cái đấy đi. Trong cách thạc khăn tì mà phí, nâng tì mà phí mối bàn bình chạy sạp hơi. Mên lộ. Mên ốc đó nông được lộn tì rê. Cứ cô chùm hô rộng bóng mê thê vi ca bia cái đấy. Cứ ai cả xa để dân cầm bóng thẻ an này. Mình dây thả ca cầm tích khám mắng vì ạn nó vắt chập tăng bì mốt đọc bây mọc mà lẻ. Hỡi vì bần to màu.
hay cả thả căn tìm mà phê mũi như khi mình thả khám miễn trọng cả tổ lạc cả. Nế khi mình dựa ông bị bịa cầm tích, ông sẽ bạc bằng này. Tí bì. Cô nói dấu bài rồi bỏ bạc, không nông ca cầm tích khám mắng, cứ chắc bạc luôn chẳng. Khám miên là mơ bàn đi. Tí bì. Ai cả xa nế, ai cả xa. សិក្ដីសម្រេចចិត្តថ្ងៃ30មីនាមកព័ន្ធរយៈ ឯកសារនេះវាជាកូនចរិតជាលេខលក្ខអក្សរដែលស្របនឹងបរិបត្តិប្រវត្តិសាស្ត្រថ្មីនិងបរិបត្តិនយោបាយថ្មីយ៉ាងម៉េច Thầy tìm muối con tập bị đám chỉ con tập rồi bập hịa. À lấy về miền con tập mà chùm, vì miền xe nà thị ca. Tí bì, cơ hội đọc bằng mê xá về miền cả nạng căm mà thì gặp xên xên. Đại bằng mô bóng chung bình mình tìm mà chùm. Đôi chân ấy, cất thà khăn tìm mùi đại lý dưới ẩm bì xin nhạc đầy miền sức xâm rạch cầm tích ní. Vì thật bằng thêm ẩm bì ả ká đầy dân chấm thật thuê với cả lòng màu. Bị cáo môn đọc bẩm bẩm mê xa bẩm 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 môn rồi chất sắp bẩm. Về miền ta ai chân trái hay nâng phu mê phía tê lê khá phu mê phía tê. Còn tốt về chất bọc phu mê phía. Được chân này hãy bàn chất đọc bẩm bẩm mê xa phá liếm. Khi khơi nhà chân tay mà chấm bà ra còn tốt ta mà dựa lấy khá phù mê phía. Được chân này chìm liếc bà chí chuẩn có còn tốt án ở vật. Còn mình chỉ bỏ lấy khá phù mê phía. Ai cả sáng đi, ngày xàm sắp đi. Miền miền thêm ông cập hiếp bì. Ông cập hiếp tì muối cứ ông cập hiếp bầy. Ông cập hiếp tì muối cứ nơi chung vinh mình tì mà chấm tới cả nặng cả mấy thị ca mình tì mà chấm xong lại. Anh ấy ông cập hiếp chung vinh mình tì mà chấm đi. Chị ông gặp hiếp mùi thầm mây.
តំបន់ឯករាជ្យជាអង្គភាពមួយថ្មី កងទ័ពមជ្ឈិមជាអង្គភាពមួយថ្មី សរុបមកគឺឯកសារនេះធ្វើតម្រូវទៅតាមបរិបទប្រវត្តិសាស្ត្រដែលមានអង្គភាពបីថ្មីនេះកើតឡើងហើយតទៅទៀតខ្ញុំសូមបញ្ជាក់ថាកថាខណ្ឌទី1នៃសេចក្តីសម្រេចចិត្តថ្ងៃ 30 នេះ វាជាមេគាចាត់តាំងរបស់បកគោលនយោបាយកំទេចខ្មាំងវាជាគោលនយោបាយរបស់បកឯចំណែកមេគាចាត់តាំងវាជាមេគាដែលបកតម្រូវឲ្យអ្នកណាត្រូវធ្វើអ្នកណាមិនត្រូវធ្វើ អ្នកមិនត្រូវធ្វើហ៊ានតែត្រូវធ្វើអ្នកឯងកំពត់កកថាខណ្ឌទី 1 នៃសេចក្តីសម្រេចចិត្តថ្ងៃ 30 នេះវាបញ្ជាក់ច្បាស់ណាស់អ្នកដែលត្រូវធ្វើ វាបញ្ជាក់ច្បាស់ណាស់ថា អ្នកដែលត្រូវធ្វើមានតែ4ក្រុមទេដូច្នេះអ្នកផ្សេងទៀតតាហ៊ានតលុកឯងធ្វើអាការសម្រេចស្គប់តិចនេះអ្នកឯងត្រូវកំពត់ក តើតើនេះខ្ញុំបានសូមបញ្ជាក់ថែមថាតើឯកសារនេះជាឯកសាររបស់អ្នកណាតើជាឯកសាររបស់អ្នកណាគឺជាសេចក្តីសម្រេចចិត្តរបស់អ្នកណា គឺជាសេចក្តីសម្រេចចិត្តរបស់អាចិន្ត្រៃយ៍មជ្ឈិមបកដែលមានពលពួតជាលេខាដែលយើងខ្ញុំធ្លាប់ហៅថាអង្ការដែលយើងខ្ញុំធ្លាប់ហៅថាមជ្ឈិម ដែលយើងខ្ញុំធ្លាប់ហៅថាបកដែលអវតកយើងនេះហៅថាអ្នកដឹកនាំជាន់ខ្ពស់របស់កម្ពុជាប្រជាធិបតេយ្យគឺអាចិន្ត្រៃយ៍មជ្ឈិមបកនេះតាមរយៈឯកសារនេះ បានប្រកល់សិទ្ធិ
rư có thà prut tị phu ẩm nách khang cấp sập lắp khang sầm rách cầm tích. Tiếng khăn nông nâng tiếng cải chua. Tớ ai mà nó buôn cỏng. Cỏng tìm mũi, tầng ốc nếc hơi nháy. Cứ ai chân rái phía. Nghĩa ở trong cái lịch hạp hiện. Còn tí bí cứ lấy khá cả nặng một tí mà châm. Còn tí bấy cứ ai chân trái. Đại miên Pol Pot chỉ lấy khá nâng nguồn chia chỉ ảnh nguồn lấy khá tí mũi. Hơi cầm tị buôn trong mình chấp cứ lấy khá cả nạc cầm tị cá xin hạ tị cá. Đôi chân ấy ẩm nai đèl mẹ chìm bảo quả áo buôn buôn cầm nâng để mình sức bình bò đi bộ. Khmer nà nà hên lúc đáy chỗ được khăn ông cách ca nịch tì. Đôi chân ấy ảm ơn hút buôn cầm nì. Vì chẳng ơi nà nà sạp, nếu nó sạp. Vì chẳng ơi nà nà rô, sạch lờ bìa. Sở rộp máu bình mùi rì dạ ca vì tháng ngày xàm sập. Khai mẹ nìa mà bầm rồi chất sập bầm mùi rồi hốt đó tháng ngày bầm bầm mẹ cả ra. Bạn của mình Campuchia ạc nó vật mẹ kia chặt tăng nít bình linh nâng tăng răng bầm phật. Xong bên trong sẽ có đi ảnh thị bài miễn kia nịp bằng này. Alors, nous avons bien entendu vos explications qui rejoignent celles que vous avez données précédemment. Pour autant, j'aimerais qu'on revienne sur le mot écraser. Vous nous avez expliqué quel était son sens, dirais, politique. Arrêter, détenir, interroger, torturer, exécuter. Mais au-delà de ce sens politique, il y a un sens littéral. Écraser, me semble-t-il, signifie broyer, réduire à néant. Vous avez expliqué que précédemment, il était utilisé d'autres termes, comme résoudre.
Est-ce que vous croyez que le choix du mot écrasé soit un choix véritablement neutre ou bien est-ce qu'il exprime quelque chose? Est-ce que vous pouvez dire quelque chose par rapport à ce sens littéral et notamment par rapport à ce qu'il peut représenter pour les victimes, pour celles qui ont été écrasées? ជំរាបសាសលោកចៅក្រមពាក្យនេះគ្មានអ្នកណាគេបញ្យល់ខ្ញុំទេប៉ុន្តែបើយើងយកសភាពការទាំងមូលយកមកវិភាគ នៃទាំងអស់គឺយើងអាចសរុបបានថាវាមាននៃជាអក្សរសិល្ប៍មួយផងដែរកំទេចឲ្យម៉ត់កុំឲ្យឃើញពិតជាមានឧទាហរណ៍ដូចជារឿងគុកនៅតែខ្មៅអញ្ចឹង mê bình chia thả ao bộ con cúc đã khăm ta ao sừng cô mặc cách nhóm ao kê có chợ ăn dùng một cầm đột ao o cầm ao sầu ní bị bình chia bằng nhà hào rồi ta hơi Je voudrais que l'on revienne sur un point très précis. Est-ce que selon vous, il y a ou non une différence entre le mot écraser et le mot, par exemple, de résoudre? Je me disais, ក្រំតែពេលនោះខ្ញុំដើរចោលមក13ម៉ោងມັນបានគិតដល់ឆ្អឹងដែលនៅសល់ពេលដល់ក៏ក៏ប៉ុន្តែនេះគឺមិនឲ្យនរណាដឹងហើយឲ្យ គឺឲ្យអស់ដូចគ្នាក្នុងន័យអនុវត្តឯចំណាយពាក្យដោះស្រាយនេះវាជាភាសានយោបាយ ដើម្បីកុំឲ្យវាឃើញច្បាស់ពេកកំតិចនោះនេះជាភាសានយោបាយរបស់បកកុម្មុយនីស្តកម្ពុជាប្រើមុនពាក់កណ្ដាលឆ្នាំ73ໃສກົມທີ່ອ່ານໃນກະຖາຄັນບັນຕໍຈຳນວນ 2 ທີ່ຄື 75 ແລະ 76
khai mị nia chnang 1976 របស់គណៈមជ្ឈិម បាន បញ្ជាក់ ពី របត់ 1 ពី ព្រោះ វា បញ្ជាក់ ពី ការ ចាប់ ដើម នៃ ការ សម្រិត សម្រាំង ផ្ទៃ ក្នុង បក កុម្មុយនីស្ត កម្ពុជា កាល ពេល មុន មន្ត្រី រាជ ការ នៃ របប ចាស់ ត្រូវ បាន កំទេច ចោល ប៉ុន្តែ នា ពេល ក្រោយ មក ការ សម្លាប់ បាន ធ្វើ ឡើង នៅ ក្នុង ជួរ បក និង កង តប កថាខណ្ឌ ទី 36 នៃ ការ ដំណោះ ស្រាយ កថាខណ្ឌ ទី 36 នៃ ការ ដំណោះ ស្រាយ យល់ ព្រម កថាខណ្ឌ ទី 76 ជា ច្រើន ខែ ក្រោយ មក ឯកសារ ផ្ទៃ ក្នុង របស់ បក កុម្មុយនីស្ត កម្ពុជា តម្រូវ ឲ្យ មាន ការ បង្កើន ការ ប្រុង ប្រយ័ត្ន បដិវត្ត ដើម្បី ធានា មិន ឲ្យ ខ្មាំង ស៊ី រូង ផ្ទៃ ក្នុង បក និង កង តប បាន កថាខណ្ឌ ទី 36 នៃ ការ ដំណោះ ស្រាយ មិន តវ៉ា នៅ ទី នេះ សូម បន្ថែម ឃ្លា មួយ ចំនួន នេះ ដក ស្រង់ ពី កថាខណ្ឌ ទី 36 នៃ ដី ការ ដំណោះ ស្រាយ សេចក្តី សម្រេច ថ្ងៃ ទី 30 ខែ មិនិនា ឆ្នាំ 1976 បាន ចាប់ ដើម ពេល វេលា ថ្មី មួយ ការ ប្រហារ ជីវិត កើត ឡើង ជា ចម្បង តែ ចំពោះ មនុស្ស នៅ ក្នុង បក តែ ប៉ុណ្ណោះ យល់ ព្រម Des commentaires particuliers de la part de l'accusé sur ce qui vient d'être lu? កថាខណ្ឌ ទី 77 ក្នុង ទូនីតិ របស់ ឌុច ជា ប្រធាន មន្ទីរ ស. 21 គឺ ផ្ដោត ជា សំខាន់ ទៅ លើ ការ កំទេច អ្នក ដែល គេ សន្មត ថា ជា ជន ក្បត់ បង្កប់ ក្នុង ជួរ បដិវត្ត កថាខណ្ឌ ទី 37 ទី ការ ដំណោះ ស្រាយ យល់ ព្រម កថាខណ្ឌ ទី 78 ពី ដំបូង ស. 21 មាន សមត្ថកិច្ច ត្រឹម តែ ចំពោះ អ្នក ទោស ដែល សំខាន់ ឬ អ្នក ទោស ដែល រស់ នៅ ភ្នំ ពេញ និង សមាជិក នៃ គណៈ កម្មាធិការ មជ្ឈិម ប៉ុណ្ណោះ ដូច្នេះ ពី ដំបូង យុត្តិ ជន ថ្នាក់ ទាប មិន ត្រូវ បាន បញ្ជូន មក ស. 21 នោះ ទេ លើក លែង តែ នៅ ពេល ណា ដែល ពួក គេ ត្រូវ បាន ចាប់ ខ្លួន នៅ ភ្នំ ពេញ តែ ប៉ុណ្ណោះ យល់ ព្រម ជា ទូ ទៅ ខ្មាំង ដែល មាន ឋានៈ ខ្ពស់ សមាជិក ជាន់ ខ្ពស់ របស់ បក របស់ រដ្ឋ របស់ កង តប ឬ របស់ សន្តិបាល ដែល ត្រូវ បាន អ្នក ទោស ឆ្លើយ ដាក់ តាម រយៈ ចម្លើយ សារភាព ត្រូវ បាន បញ្ជូន មក មន្ទីរ ស. 21 កថាខណ្ឌ ទី 37 នៃ ការ ដំណោះ ស្រាយ យល់ ព្រម កថាខណ្ឌ ទី 79 នៅ ពេល ដែល អ្នក នៅ ពេល ដែល ថ្នាក់ ដឹក នាំ ណា ម្នាក់ ត្រូវ បាន ចាប់ ខ្លួន ឧទាហរណ៍ ដូច ជា កុយ ធួន រដ្ឋ មន្ត្រី ក្រសួង ពាណិជ្ជ កម្ម និង ជា សមាជិក មជ្ឈិម បក អ្នក នៅ ក្រៅ បង្គប់ របស់ កុយ ធួន ក៏ បាន ត្រូវ ចាប់ ខ្លួន បញ្ជូន មក កាន់ មន្ទីរ ស. 21 ផង ដែរ កថាខណ្ឌ ទី 37 នៃ ការ ដំណោះ ស្រាយ យល់ ព្រម កថាខណ្ឌ ទី 80 គោល នយោបាយ កំទេច ខ្មាំង នោះ គឺ កំទេច ទាំង ក្រុម គ្រួសារ រួម ទាំង កូន កូន របស់ ពួក គេ ផង ដែរ កថាខណ្ឌ ទី 37 នៃ ការ ដំណោះ ស្រាយ យល់ ព្រម Est-ce que l'accusé a des commentaires supplémentaires à effectuer, étant précisé que ces points ont déjà été abordés, que des précisions ont déjà été données? ទី 81 និងកថាខណ្ឌទី 82
កថាខណ្ឌទី 81 ពេលក្រោយមកនៅពេលអ្នកទោសមានចំនួនកើនឡើងខ្លាំងសម២មួយក៏ទទួលមនុស្សមកពីភូមិភាគនានាមួយចំនួនពីជនបទផងដែរកថាខណ្ឌទី 38ដីកាដំណោះស្រាយយល់ព្រមនៅទីនេះសូមបន្ថែមឃ្លាមួយចំនួននេះដកស្រង់ពីកថាខណ្ឌទី 36នៃដីកាដំណោះស្រាយ ខ្ញុំបានឃើញដោយផ្ទាល់ភ្នែកនៅការមកដល់របស់អ្នកទោសមកពីភូមិភាគផ្សេងៗឧទាហរណ៍នៅពេលដែលប្រធានការិយាល័យសន្តិសុខភូមិភាគបច្ចឹមឈ្មោះវីត្រូវបានគេចាប់ខ្លួនខ្ញុំក៏បានឃើញអ្នកទោសជាច្រើនពីភូមិភាគនោះបានមកដល់ដែរពួកគេបានត្រូវចាប់ខ្លួនក្រោយពីមានការចាប់ខ្លួន ចៅវាយរបស់វីឈ្មោះជូជេតហៅស៊ីនេះគឺជាការអនុវត្តមនោគមវិជ្ជាហូជីមីញមុនកັບឫស្សីត្រូវកັບបន្លានៅតំបន់ពីយ៉ាប់ក៏ដូចគ្នាដែរលំនាំនៃការសម្លាប់តាមមនោគមវិជ្ជាហូជីមីញនេះបានត្រូវបញ្ជាក់យ៉ាងច្បាស់តាមរយៈបញ្ជីអ្នកទោសយល់ព្រម កថាខណ្ឌទី 81គិតមកដល់ខែមករាឆ្នាំ 1979មន្ទីរស.21មានអ្នកទោសមកពីស្ទើរតែគ្រប់ភូមិភាគក្រសួងនិងអង្គភាពយោធាទូទាំងប្រទេសកថាខណ្ឌទី 38ដីកាដំណោះស្រាយយល់ព្រម Monsieur le Président, si vous m'autorisez un petit erratum, c'est une faute de frappe. Donc quand on lit le paragraphe 81, il est indiqué troisième ligne. Il y a lieu de rajouter le passage suivant du paragraphe 36 de l'ordonnance de clôture. En fait, c'est le paragraphe 38 de l'ordonnance de clôture qu'il faut lire. C'est une faute de frappe. Donc, paragraphe 38 de l'ordonnance de clôture. Merci de rectifier pour la traduction. កាអានជាភាសាខ្មែរគឺកថាខណ្ឌ 38 មិនមែនកថាខណ្ឌ 36 ទេអាចច្រឡំជាភាសាបារាំងប៉ុន្តែខ្មែរគឺកថាខណ្ឌ 38 សូមជំរាបប្រសាសន៍លោកប្រធាននិងជំរាបប្រសាសន៍លោកចៅក្រមឯកសារជាភាសាខ្មែរដែលយើងខ្ញុំកំពុងតែអាននេះក៏ច្រឡំដែរដាក់ថានៅទីនេះសូមបន្ថែមឃ្លាមួយចំនួនដកស្រង់ពីកថាខណ្ឌទី 36 ហើយទន្ទឹមនេះជាភាសាខ្មែរខ្ញុំឃើញឃ្លាមួយម៉ាត់ លើទៀត បើសិនជាយើងងាកទៅមើល កថាខណ្ឌទី 38 នៃដីកាដំណោះស្រាយ យើងនឹងឃើញពាក្យថា ខ្ញុំ សង្កេតឃើញ នៅការមកដល់ បើយើងងាកទៅមើលកថាខណ្ឌទី 38 នៃដីកាដំណោះស្រាយ ពិតជាទៅថា ខ្ញុំសង្កេតឃើញ ការមកដល់របស់អ្នកទោសពីភូមិភាគផ្សេងៗ
ឯចំណែកនៅក្នុងទីនេះទស្សនៈខ្ញុំបានឃើញដោយផ្ទាល់ភ្នែកលើកអាពាក្យដោយផ្ទាល់ភ្នែកនឹងប្រមាណហើយកែប្រែពាក្យពីសង្កេតឃើញទៅជាបានដូចនេះសូមអនុញ្ញាតឲ្យមានការកែតម្រូវទៅតាមដីកាដំណោះស្រាយលេខ 38 ដំណាងថាព្រញ្ញាមានការកត់សម្គាល់ទេបញ្ហានេះគឺថាខ្ញុំអាចច្រឡំដែរមិញគឺលេខបន្ទាត់ទី3គឺដកត្រង់ពីកថាខណ្ឌទី 36ហើយតាមការសុំកែតម្រូវនេះកថាខណ្ឌទី 38ហើយនៅក្នុងវិធាន នៅក្នុងកថាខណ្ឌទាំងពីរនេះគឺនៅក្នុងកថាខណ្ឌនេះគឺយោងទៅកថាខណ្ឌទី 36នៃដីកាដំណោះស្រាយអញ្ចឹងអាចមានការផុនច្រឡំឬក៏យ៉ាងម៉េចអាចសូមលើកឡើងពីបញ្ហានេះតំណាងសហព្រញ្ញាឬក៏សុំនេះគឺសូមដកស្រង់ពីកថាខណ្ឌទី 36នឹងកែតម្រូវទៅទី 38វិញ Thank you, Mr. President. In the English, it is paragraph 38, and the quote comes directly from document D68, which is the procès-verbal of the accused on the date of, if you'd allow me a moment, I'm sorry, we don't have the date immediately to hand. We can provide it in due course, but the quote comes directly from the written record of the accused at D68, and it appears in the closing order in English, at least, at paragraph 38, and we do not seek any addition. The date is the 22nd of January 2008 of the written record of interview. ដំណាក់នៃការដំណោះស្រាយហើយខ្ញុំបានរកឃើញការបដិឆេទហើយគឺថ្ងៃទី 22 ខែ 1 ខែមករាឆ្នាំ 2008សូមអរគុណកលំជីអាននៅកថាខណ្ឌទី 38នៃដីកាដំណោះស្រាយដើម្បីផ្ទៀងផ្ទាត់អំពីពាក្យដែលប្រើប្រាស់នៅក្នុង អង្គហេតុដែលបានព្រមព្រៀងនេះកថាខណ្ឌទី 38ដូចបានទទួលស្គាល់ទៀតថាប៉ុន្តែពេលក្រោយមកនៅពេលដែលការបង្ក្រាបមានចំនួនកើនឡើង ឧទាហរណ៍នៅពេលដែលប្រធាននៃមន្ទីរសន្តិសុខនៃភូមិភាគបច្ចឹមឈ្មោះវីត្រូវបានចាប់ខ្លួនខ្ញុំបានឃើញការបញ្ជូនមកស.28នៅមនុស្សជាច្រើននៃតំបន់នោះផងដែរការចាប់ខ្លួនទាំងនេះគឺធ្វើឡើងមុនការចាប់ខ្លួនថ្នាក់លើរបស់ឈ្មោះវីដែលមានឈ្មោះជូជេតហៅស៊ីនេះគឺជាការអនុវត្តទ្រឹស្ដីរបស់ហូជីមីន មុននឹងកັບឫស្សីត្រូវឆ្កាបន្លាចេញសិនដោយគ្នានេះដែរចំពោះភូមិភាគពាយ័ព្យផងដែរព្រឹត្តិការណ៍នេះត្រូវបានបញ្ជាក់យ៉ាងច្បាស់តាមរយៈបញ្ជីអ្នកទោសដែលបានបង្ហាញថាគិតមកដល់ខែមករាឆ្នាំ 1979មន្ទីរស.21មានអ្នកទោសមកពីស្ទើរតែគ្រប់ភូមិភាគក្រសួង និងអង្គភាពយោធាទូទាំងប្រទេសអញ្ចឹងខ្លឹមសារនេះគឺដកត្រង់ចេញពីកថាខណ្ឌទី 38នៃដីកាដំណោះស្រាយដូច្នេះគឺកែតម្រូវពីកថាខណ្ឌទី 36ជាភាសាខ្មែរនោះទៅ 38វិញដោយសារភាសាផ្សេងទៀតភាសាអង់គ្លេសក៏ដូចគ្នាគឺ 38
change you. Can I you? Look, pretend you take a group. And the bot dial, dot strong money, call the GPS up, my day. Keep his up on click and keep his up rank, come back to the diamond, man, call day. Call drunk it. Then the same in the country. Let the same in the canon. Cool Jim Hall, what made him in it? The say that Kim Banker, like top name. I am like, no canon got her candy sums up and by Nady Can of Nostrai. Keep his up, my die. Cứ khi bán sang tiền khơi cả mình chun móc chỉ chốt đối với em mui tập này này ai cả sáng để dùng cầm bông bị phe sáng đấy hơi ai cả sáng đào nó bỏ vía cứ khi bán sang tiền khơi kho phần nòng tài chỉ phe sáng khai thì xung mình chạy tài chỉ phe sáng khai thì phe sáng ông kia bắt miền khó thế phe sáng bán của mình khó đại អញ្ចឹងខាងមេធាវីការពារក្តីសូមកែតម្រូវជាភាសាខ្មែរទេដើម្បីឲ្យត្រូវតាមភាសាបារាំងនិងអង់គ្លេសផងហើយត្រូវតាមខ្លឹមសារដែលដកស្រង់ចេញពីកថាខណ្ឌទី31នៃដីការដំណោះស្រាយផងគឺមានការប្តូរកែប្រែពីពាក្យថាបានខ្ញុំបានឃើញនៅផ្ទាល់ភ្នែកខ្ញុំមកជាខ្ញុំបានសង្កេតឃើញចំនួនវិញ You'll prompt him, maybe we can be a kid of town. The Nanta Brina Just one small correction. I said it was a written record from January of 2008, and in fact, it's the 2nd of April. 2008, and I can give the exact ERN number as well as the paragraph. It is in English 0018061. ឃើញថាមានការប្រើភាសាខ្មែរដែលមិនស្របគ្នានឹងអក្សរខ្មែរដែលប្រើនៅក្នុងដីការដំណោះស្រាយនៅក្នុងកថាខណ្ឌទី31ដែលកថាខណ្ឌដែលបានដកស្រង់នេះគឺដកស្រង់ខ្លឹមសារចេញពីដីការដំណោះស្រាយកថាខណ្ឌទី31ត្រង់ពាក្យថាខ្ញុំបានឃើញដោយផ្ទាល់ភ្នែកគឺកែសម្រួលមកខ្ញុំបានសង្កេតឃើញ អញ្ចឹងមានការប្រើទម្ងន់ពាក្យខុសគ្នាហើយជំនឿចោតបានលើកឡើងថាការប្រើប្រាស់ជាភាសាអង់គ្លេសនិងភាសាបារាំងគឺត្រឹមត្រូវហើយលើកលែងតែភាសាខ្មែរហើយភាសាខ្មែរនឹងបញ្ជាក់នៅក្តៅការអានរបស់កឡាមជីមិញលើដីការដំណោះស្រាយបាញ់បញ្ជាក់យ៉ាងច្បាស់លាស់លើកថាខណ្ឌទី31គឺខ្ញុំបានសង្កេតឃើញមិនមែនប្រើពាក្យថាបានឃើញនៅផ្ទាល់ភ្នែកទេឥឡូវនេះយើងកែសម្រួលចំណុចនេះដើម្បីឲ្យត្រឹមត្រូវនៅពាក្យថាដកស្រង់ចេញពីក
38 យល់ព្រមទេYes, thank you, Alex, Mr. President. But all good look at the end, good young you'll prom. Well, I like the long term some right hanging on your rep a car some right, the pram the tea, hold the long, the mui, some mature children, we know maybe to get them like a tap like a